ជាតថមសុមស្ការក្រាត្វាយវិគមទឹកដៃចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមបានពោដល់ញាតិញោមទាំងអស់តោះចឹងក្នុងថ្ងៃនេះគឺជាថ្ងៃច័ន្ទទី6ខែឧសភាឆ្នាំ2024ចឹងក្នុងថ្ងៃនេះយើងនឹងបន្តមេរៀនសិក្សាពីភូមិចតុកៈវាបន្តទៅទៀតសាយើងបានខានច្រើនថ្ងៃហើយដែរចាប់ពីថ្ងៃពុទ្ធថ្ងៃពុហោះថ្ងៃសុក្រតថ្ងៃសៅរ៍និងថ្ងៃអាទិត្យទៀតមេរៀនហ្នឹងណាក៏ប៉ុន្តែទៅបីតខានមែនប៉ុន្តែយើងមានការពិភាក្សារឿងការធ្វើបុណ្យកុសលនិងការពិភាក្សាអំពីការសន្ទនាធัวផ្សេងផ្សេងទៀតដែលជាការសន្ទនាធัวប្រតិជាប្រយោជន៍ជាពិសេសនេះយើងបានសន្ទនាអំពីកិច្ចការងារនៃការធ្វើបុណ្យនៅថ្ងៃខាងមុខទៀតនឹងបានសន្ទនានឹងការលើកឡើងបានច្រើនហើយក៏ជាទីរីករាយជ្រះថ្លាក្នុងចិត្តពេលនឹកលើកដល់បុណ្យកុសលដែលយើងនឹងត្រូវធ្វើចឹងក្នុងថ្ងៃនេះយើងបន្តដើម្បីសិក្សានៅមេរៀនភូមិចតកៈជាបន្តយើងសិក្សាបានចប់និយមន័យពីអបាយភូមិ4អបាយភូមិ4មានអីខ្លះញោមបាទញោមកំឡាយអបាយភូមិ4មានអីខ្លះតាមចាស់គ្រូមាននរោមានពេតប្រែតទេរឆានអសុរកាយចាស់គ្រូបាទអញ្ចឹងពាក្យថាអសុរកាយនេះយើងបានសិក្សាមានច្រើនមិនអញ្ចឹងហ៎អសុរកាយទាំងអស់មានប៉ុន្មានបងអសុរកាយទាំងអស់មានជាហ្នឹងហើយមានច្រើនអសុរកាយហ្នឹងហើយអសុរកាយបើយើងចែកទៅមានរហូតដល់5ពួកណែពូទី1គឺសត្វមិនមែនជាទេវតាដែលជាគូបដិបកជាមួយនឹងទេវតាជន់តាវតឹងអានឹងក៏ឲ្យឈ្មោះថាជាអសុរកាយដែរហ្នឹងហើយចំណែកទី2សត្វមិនមែនជាទេវតាគឺជន់ទាបបណ្ដលបេយង្គរមេតានិងអត្តរមេតាទី3សត្វមិនមែនជាទេវតាគឺស្តៀងទេវតាចំណែកខ្លះបណ្ដាលវិមាននិកៈប្រែតមានស្ដេចយមរាជជាដើមទី4សត្វមិនមែនជាទេវតាគឺប្រសិជ្ជៈគុណលក្ខណៈរបស់ទេវតាបណ្ដាលសត្វនរកដែលកើតក្នុងលោកកន្តរៈនរក5សត្វមិនមែនជាទេវតាគឺប្រសិជ្ជៈភាពជាទេវតាបណ្ដាលកាលកញ្ញិកៈប្រែតចឹងទាំងអស់យើងមាន5ប្រភេទថ្ងៃនេះយើងសិក្សាពីនរកនរកទាំងអស់បើយើងនិយាយពីរណ្ដៅដែលថាមហានរកហ្នឹងមហានរកហ្នឹងគឺមាន8រណ្ដៅយាយញោមមើលស្លាយថ្មឃើញទេបង8រណ្ដៅណាឃើញបងព្រមឃើញចាក់គ្រូហ្នឹងដែលជាមហាហ្នឹងមានន័យថាវារណ្ដៅធំបាទហ្នឹងហើយតែបែងចែកជារណ្ដៅហ្នឹងគឺដោយអំណាចរបស់កម្ម
ដែលសัตว์នឹងបានប្រព្រឹត្តបានធ្វើបាទដោយអំណាចនៃកម្មបើសัตว์ដែលការធ្វើនៅបាបកម្មធ្ងន់ដូចជាអនន្តរយកម្មអីចឹងទៅគឺទៅកាន់មហានរៈនឹងគឺនៅក្នុងអវិជ័យអវិជ័យមហានរៈហ្នឹងឯងចឹងមាននរៈដែលជាបរិវារនឹងទៀតដែរដោយការប្រព្រឹត្តធ្វើនៅបាបកម្មនឹងមាននរៈជាបរិវារន័យថានរៈជាបរិវារនឹងគឺវាសេះសល់ព្រោះកម្មដែលវាឲ្យផលក្នុងសញ្ជីវៈកម្មឲ្យផលរួចហើយពីកាលៈសតៈអីចឹងទៅបាទហ្នឹងឯងគឺមានប្រភេទនៃសត្វនរៈដែលឲ្យឈ្មោះថាជាប្រភេទនៃនរៈដែលជាបរិវារចឹងទី1គឺសញ្ជីវៈនរៈពាក្យថាសញ្ជីវៈបានន័យថាសੰងបុណបណ្ណងជីវន្តិអេថាតិសញ្ជីវោប្រែថាសត្វនរៈទាំងឡាយរមែងរស់នៅក្នុងនរៈនោះរឿយរឿយប្រហេតនោះឈ្មោះថាសញ្ជីវៈបានន័យថារស់នៅនៅកន្លែងនឹងរឿយរឿយសញ្ជីវៈណាក៏ហៅថារស់នៅរឿយរឿយអញ្ចឹងមានថាឈ្មោះទាំងអស់នេះដែលថាសញ្ជីវៈនេះគឺសំដៅដល់សត្វនរៈដែលស្លាប់ហើយកើតស្លាប់ហើយកើតនៅនឹងបានគេឲ្យឈ្មោះថាជាសញ្ជីវៈអញ្ចឹងស្លាប់កើតនៅនឹងហ្នឹងបងហ្នឹងហើយស្លាប់កើតវាអត់ទាន់អស់កម្មដរាបណាគឺនៅតែនឹងហ្នឹងបាទស្លាប់កើតហ្នឹងឯងហ្នឹងហើយអញ្ចឹងបានគេមើលខាងក្រោមថានិរយបាលមានដៃកាន់អាវុធដល់ពន្លឺកាប់ពួកសត្វនរៈទាំងឡាយសត្វនរៈនោះសំបីត្រូវកាប់ស្លាប់ហើយក៏រស់ឡើងវិញអញ្ចឹងអារស់ឡើងវិញនេះឯងគេថាស្លាប់ហើយកើតគឺវាច្រើនលើកច្រើនសារបើមិនមែនវារាប់ប្រមាណបានណាបើដោយសារអាយុរបស់សត្វនរៈនេះសញ្ជីវៈនេះមួយយប់មួយថ្ងៃគេស្មើនឹងប្រមាណ9លានឆ្នាំមនុស្សមួយយប់មួយថ្ងៃគេបាទមួយយប់មួយថ្ងៃស្មើនឹងប្រមាណញោម9 9លានឆ្នាំតែ9លានឆ្នាំមនុស្សមួយយប់មួយថ្ងៃតើកំឡុងពេលមួយយប់មួយថ្ងៃនេះស្លាប់ប្រមាណដងអត់ដឹងទេដឹងតែស្លាប់ប្រមាណដងស្លាប់ហើយកើតចឹងញោមគុណមើលមកតើមួយយប់មួយថ្ងៃគេប៉ុណ្ណឹងចុះបើសត្វរក់ណាអាយុវែងប៉ុណ្ណាបងអាយុវែងមែនតើបើសត្វរក់នេះអាយុវែងណាស់ណែណែអញ្ចឹងបានយើងត្រូវធ្វើម៉េចឲ្យមានហិរិនិងអតបៈមានការខ្មាស់បាបនិងការតក់ស្លុតជាមួយនឹងអំពើបាបទាល់តែមានការខ្លាចបាបតក់ស្លុតជាមួយនឹងអំពើបាបហ្នឹងហើយបានគេចផុតដំណើរដែរទៅកណ្ដាលបាយភូមិហ្នឹងអញ្ចឹងដល់ពេលយើងរៀនទៅយើងឃើញសភាពនៃបាបកម្មនេះគឺវាជំរុញអានេះយើងនិយាយរឿងបុគ្គលតាមពិតទៅស្អីគេខ្ញុំទៅកាន់នឹងស្អីគេដែលទៅកាន់សញ្ជីវៈនរៈនេះស្អីគេទៅកាន់ខ្ញុំស្អីគេហើយខ្ញុំដូចស្អីគេទៅកាន់នរៈហ្នឹងកាន់រੂអ្នកដែលសាងបាបច្រើនហ្នឹងយើងនិយាយអញ្ចឹងបាន
dương dây tha nè sang phơ bà bàn tay dương dây ta đòi bò đầm mắt tới say gì đây dương dây đòi bò đầm mắt à cô sáu à ê dương dây cầm dây cầm cứ á cô sáu à cô sáu là cầm nhang nữ á cô sáu bị bá phơ cách bà đệ sanh thi nóng nóng rồi chẳng ạ của sao ạ của sao đấy cứ ạ của sao đây vừa bật tới chỉ cạn đại cam một bọt chẳng đau miền tôi có mô tiết mà nó bình dồn đại cam một bọt đấy cứ đôi chỉ ca sầm lấp sát sầm lấp ấy chẳng á bà đôi chỉ ca sầm lấp mu sầm lấp ấy xem xem lấp trai lấp ấy xem xem nhớ á bà cứ sát tới chỉ cạn đại cam một bọt vì ai ạ của sao này ấy ạ của sao là cam đấy cứ sát tới nhang vị bà bàn nhang vị bà đầm bấy phơ cách bà đệ sản thị nóng nóng ạ bà dịp phùm chẳng bà như thật đói bò đầm mặt tức vì ạ miên sát vì ạ miên bộ quân lấy miên chăng ạ nhầm dễ đói bò đầm mặt tức vì ạ miên sát miên bộ quân nè thật lệ đoạn lễ ạ miên thế đó cứ cam sọt xa tới mà đó miên chăng ạ nhầm khinh cam sọt xa đấy nè mơ tới giờ việc khinh khinh tật cam ấy mình ai sát bục quân na nè và đây san thị ấy miền chẳng miền sát bục quân na và đây san thị đấy ở miền này chứ anh cái này nít trộn tệ hơi và đây san thị và đây san thị này nè và đây san thị ai chia à bay ở phú mình nốt tiêu và đá chẳng thể rứa có prum chẳng thấy men tua mình nốt men tua mình nốt nâng nè và đây san thi cứ bàn đây tha sự cam mà phiệp đây bục quân phơi rồi ngay coi cho thể sự cam phiệp đây bục quân phơi rồi ngay coi cho thả chê tần nà chân cam à thế chê tần nà chế tần na này anh cứ chỉ tu cảm chắc à chế tần na đây chỉ tu cảm này phơi nơi này hè phơi nó phum than mà nôi này thế toàn đấy chế tần na đấy bị miên không phum than mà nôi này thế còn thế bị chia cẩm lăng đầm bấy nhang vị ba đầm bấy phơi cách bảy san thị chia mà nốt tiêu và đá rồi có bảy san thị nóng à bài gì phum bàn này chế tần na phơi nó không mà nôi sơn lội này thế thưa không nông sản đồ này thì bàn tay về chia cầm lăng đầm bấy thưa cách bệ sanh thi nóng à bài phù bản thì nhóm sắp mưa tay ta say kì say kì nè thưa cách say kì cứ chia tú niêm mà thua bên trang này nhóm chia tú niêm mà thua xót xa tới mà đáng bỏ thưa cách bệ sanh thi đằng miền sạt chia bục quân nè thưa cách bệ sanh thi thế ọt mì nè chẳng bạn ấy bà chê tần nà ní cư chê tần nà đấy vừa bật tới chí ca đạch ca mà bọt vừa bật tới chí ca mà bọt vừa bật tới chí ca mà bọt chê tần nà nếng á bà chẳng ca nà vừa bật tới chí ca mà bọt mày đấy ai thuê cạch bệ sân thị khnông khnông ai thuê cạch bệ sân thị bạn ấy thả khnông bệ sân thị ca bà ní cứ nóng bởi đây thị cá thả bàn vậy tới vì ọt miên chỉ sát ọt miên chỉ bực qua thì cứ chìa tua bó rầm mắt là thua xót xa tới mà đòn nên và thấy cầm lăng này cam này ấy vì tới nhăn bị ba này vì dương thư mà chịu vứt chê tà na cam thư mà chịu vứt miền tiền cam lõ miền tiền cam mà cọt nên mà chỉ vật chế tân để chỉ tu cam được mỗi chỉ vật vấn thế mẹ anh tha cam mỗi chỉ vật nâng biệt trâu tê phơi cách và đây son thị tầng ót nội tỷ na đây vì ơi phơi cách bệ sanh thị vô tham mà đuông thế để phơi cách bệ sanh thị bàn vấn thế à cam để phơi tiền của ba nè đây việc trao oai phò khôn bệ sanh thi cá việc tao oai khôn ngập bài phù này nè việc tao oai khôn ngập bài phù này vì nhang ấy kì
វិញ្ញាណឲ្យភ្លើងឆេះកាន់តែខ្លាំងអាចេតនាធ្វើក្នុងមនុស្សលោកនេះណាបងធ្វើក្នុងមនុស្សលោកនេះណាវិញ្ញាណវិបាកក្នុងប្រវត្តិកាលនៃសត្វក្នុងអបាយភូមិនឹងឯងកាន់តែមានកម្លាំងទៅមានកម្លាំងបើន័យថាកាន់តែឲ្យផលហើយឲ្យទៀតឲ្យផលហើយឲ្យទៀតអញ្ចឹងបានអាសញ្ញជីវៈនរៈនេះស្លាប់កើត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 វាយូរដោយពញ្ញុលបាញ់ថាមួយយប់មួយថ្ងៃនឹងឯងស្មើនឹង9លានឆ្នាំមនុស្សច្រើនណាបើ9លានឆ្នាំមនុស្សយប់មួយថ្ងៃគេហ្នឹងណាបាទបើយើងមនុស្សយើងប្រហែលឡើងបាន100ឆ្នាំអស់ច្រើនណាហ្នឹងហើយចាំមើលចាំមើលបានប្រហែលបាន1ម៉ោងសัตว์ក្នុងអបាយភូមិហ្មងមកមិនអញ្ចឹងហ្នឹងហើយក៏ត្រេកអរសប្បាយមែនអាយុប៉ុណ្្នឹងមែនរៀនធួររៀនអាមកក៏កាក់កាយមែនរៀនធួរអប់រំចិត្តអីខ្លះមកហ្នឹងអញ្ចឹងបាទហ្នឹងហើយយល់ខ្ញុំយល់ខ្ញុំនឹកយល់ហ៎ក្មេងយល់ខ្ញុំតែទៀតយល់បានណាហ្នឹងអញ្ចឹងយើងយល់ហើយបាត់ពេញអញ្ចឹងនេះឈ្មោះថាសញ្ជីវៈទី1នរៈទី2ឈ្មោះថាកលសតៈគឺនិយាយតាមឈ្មោះនឹងមកនរៈហ្នឹងកាលៈប្រែថាខ្មៅដល់ពេលពាក្យថាសតៈសតៈយើងប្រែថាថាអីប្រែថាខ្សែបន្ទាត់នេះសតៈនេះញោមបងខ្សែបន្ទាត់ដល់ពេលកាលៈសតៈមេថាខ្សែបន្ទាត់ខ្សែបន្ទាត់ខ្មៅអញ្ចឹងហ่ะហើយក៏ពុះកាត់ខ្សែបន្ទាត់ខ្មៅហ្នឹងបើពុះកាត់សត្វនរៈហ្នឹងហើយពុះកាត់សត្វនរៈបើន័យថាឧទាហរណ៍ថាសត្វនរៈសត្វរក់ច្រើនរាប់លានឧទាហរណ៍រាប់លានអញ្ចឹងសត្វរក់ចឹងទៅសត្វរក់នឹងឯងដេករៀបជួរគ្នាហើយយកខ្សែខ្មៅនឹងឯងពត់នេះអាកលៈសតៈនេះយកខ្សែខ្មៅនឹងឯងពត់ជិដាក់វាលើខ្នងហើយខ្សែខ្មៅនេះប៉ះសត្វរក់ភ្លាមគឺណែងហ្នឹងប៉ះសត្វរក់ហ្នឹងថាជាគ្រឿងបហាតែម្ដងជាកំបិតជាកំបិតបែរថាជាគ្រឿងបហាបើខ្សែពួរខ្មៅហ្នឹងបើជាគ្រឿងបហាខ្សែពួរខ្មៅហ្នឹងខ្ញុំបើបើន័យថាគ្រាន់តែពូនេះនេះរយៈបាលហ្នឹងបើយកខ្សែពួរខ្មៅហ្នឹងឯងដាក់ពីលើសត្វរក់ហ្នឹងឯងដាច់ជាពីរបើគ្រាន់តែទាញទម្លាក់មកគឺសត្វរក់ដាច់ជាពីរហ្មងក្បាលទួយលលែកជើងមួយលលែកខ្សែហ្នឹងបើនេះខ្សែបន្ទាត់ខ្មៅនេះវាជាគ្រឿងបហាខ្សែពួរខ្មៅវាជាគ្រឿងបហាហ្នឹងហើយពុះកាត់សត្វរក់ហ្នឹងហើយវាមិនមែនតែប៉ុណ្្នឹងទេណាមានជាពូថៅមានជាពូថៅមានជាកំបិតអីផ្សេងផ្សេងទៀតប៉ុន្តែនិយាយតែរឿងខ្សែដែលពុះសត្វរក់ហ្នឹងអញ្ចឹងសត្វរក់មានច្រើនសត្វរក់អញ្ចឹងគ្រាន់តែខ្សែនឹងឯងដាក់ពីលើតម្លាក់មកគឺដាច់ជាពីរហ្មងបងសង្វេយបាទអញ្ចឹងបានអាត្មាមើលអ្នកដែលគេសម្លាប់សត្វឆ្មាគ
thì sầm lấp sát chma nưng bảo sát chma nưng mà mơ tam Facebook kì bảo bị sát chma nưng chân tới kì vô sát chma nưng đặt à cả lấy cái mui nưng kì sụp cọt tới đại chỉ pi đó bảo chân kì vô anh ấy đặt đại chỉ đặt nó trong bẹ cả đa vậy chân tới còn từ kì sụp cọt tới đại chỉ pi bảo bảo đại bẹ cả đa ba đời lấy luôn này lại hơi chết tập cách tro chẳng á bảo cứ sợ hao khô khơi đây tham mình kho AMP thả sắt nó ruột đây chia cả lại sọt tại chẳng á thưa tụi ruột là cam sắt sợ hao giang đấy á bảo khi slap tiền về từ nia giang nâng á ta ba bậc cam nâng bậc bần nà tới cho ban dây xe bật tuột mau sắt nó ruột dây xe bật tuột mau dây này hay một đôi cặp bát chẳng đặt phăng phuỵt đặt chỉ pi chẳng á bảo thì mới dừng lên từ mâu tiết dừng đằng ta thưa ba bậc cam bảy khai cứ bậc bậc tới chỉ cả đại cam một bọt chẳng tra chăm tha cả na tới bậc đại san thi bậc đại san thi nó ngả ba y phum hới chế tận na này bây giờ mang chẳng nghe chế tận na thưa nó không cái này cam đại phơi này tiếng của má này hãy chế tận na na muôi đây chỉ tu cam là ngay vì nhang vì bát là bay thưa cây bồ đề sanh thí chớng à chế à cam đây vì chỉ tu chế tận na là tây tiên đến cứ về oai phơi nóng nóng bồ đề sanh thí cả cứ đây tham một cát lang chi sát nó rọ hãy cát lang chi sát nó rọ hãy à cam đây về trang oi phong không đây sân thi cá vì oi rồi hốt chân bên đây tha ai giúp bao nhiêu về nè đang anh chân dương sắp tới dương trừ ai cá đó hệ đây đừng oi tập bạn chụp mùi đang ngầm bự ba của sáu thấy nom kia vừa tiên đã xa sấn ập rum chật đang vừa tiên đã xa sấn ập rum chật chụp ran meta chật ai ban chuyện ta tiệt nia để dị ba tiếng lái tùm lẹ cho nó xe bẩn tuột màu hới pu cắt pu sắt ở ruột để cắt nong ở ruột nốt chỉ cương và hà đôi bây giờ mang chẳng ạ chỉ cương và hà miên cầm bất pu tháo đăng chìa đàm pro hẹt nô chmô tha cả lạ sọt tạ mùi tiệt ní để dạ bá đánh pù cắt pù sát nô ruộng đá cùng pung đua nô đòi pra xe bẩn tuột nóng nó rọt ná pro hẹt nô chmô tha cả lạ sọt tạ anh chăng à đành vay hay đùa đùa hay vô à xe bần tuột mau nâng anh cứ vay đạch sạch chế đông ấy nhớ không đạch sạch chế đông chẳng thầy nít bán ôi chmô tha chí cả lạ sọt tạ mùi tiệt tí bấy sang khiết đạ nó rọt ôi bà lại thả sang khía đền tế ê ta tế ê tha tế sang khía đỏ bà lại thả phnum đáy đồ mênh cân sát đáy cát nông nổ ruộng nông giang khlang bồ hẹt nông nổ ruộng nông chmô tha sang khía đạ cân phnum chẳng bán khẳng khám thả phnum đáy đồ thông miền là đạt lương sinh thô sinh thứ rồi mình canh cầm tích sát đại ca con ông nội ruột nốt pro hạt nốt chmô tha sang kia đạt nôm đại miền là đạt lương canh sát nội ruột từng lái rồi mình cầm bung lịch cho nốt con ông pan đại con ông pan đại
មានជំរៅប្រមាណត្រឹមចង្កេះក្នុងពួកសត្វរក់នោះឈ្មោះថាសង្ឃាដាក់ចឹងបានន័យថាភ្នំដែកចឹងភ្នំនេះវាមានចលនាភ្នំដែកដែកភ្នំដែកចឹងហ៎បងសត្វតែភ្នំនេះអង្កែលអង្កែលអង្កែលកាន់កាលចូលគ្នាចឹងសត្វរក់នៅត្រេះចឹងគៀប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 ចឹងហ៎ពេលចឹងទៅកាលណាភ្នំនោះវាអង្កែលអង្កែលអង្កែលទៅសត្វរក់នោះកដាលហើយបែកក្បាលលាន់នោះផោះផោះលាន់ក្បាលបែកក្បាលហូរឈាមពេញដឹងនេះគេឲ្យឈ្មោះថាកិនហើយមួយទៀតភ្នំនឹងវាពមៀលទៅទេហ្មងបើពមៀលតម្ងន់ធ្ងន់ណាបាទជន់ទៅលើសត្វរក់នឹងឯងលិចលិចត្រឹមត្រឹមចង្កេះនេះត្រឹមត្រឹមចង្កេះលិចត្រឹមត្រឹមចង្កេះវាកិនវាដាច់អញ្ចឹងទៅភ្នំនឹងគឺភ្នំដែកមានតម្ងន់ធ្ងន់មើលដាក់សត្វរក់លិចទៅក្រោមត្រឹមចង្កេះនេះគេឲ្យឈ្មោះថាសង្ឃាដាក់នរកមានលក្ខណៈអញ្ចឹងហើយអណ្ដាតភ្លើងទៀតណាភ្នំនេះមានអណ្ដាតភ្លើងទៀតមានអណ្ដាតភ្លើងចេញពីភ្នំនឹងទៀតហើយក្តៅអាចថាវាបុកវាកិនឲ្យសត្វនរកនឹងលិចចុះទៅត្រឹមចង្កេះហើយភ្លើងវាឆេះទៀតហើយរកពេលចន្លោះអត់បានបើន័យថាបាបកម្មនោះវាអ້ອຍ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 មែនតើណាបាទវាអ້ອຍហើយអ້ອຍទៀតអ້ອຍហើយអ້ອຍទៀតដូចទឹកធ្លាក់អញ្ចឹងធ្លាក់អីធ្លាក់ទៀតអញ្ចឹងណាបើរកពេលឈប់អត់មានណាបាទនេះឯងដែលបណ្ឌិតទាំងឡាយគួរខ្លាចគួរតក់ស្លុតតែគួរខ្លាចគួរតក់ស្លុតអញ្ចឹងយើងរៀននឹងគឺធ្វើឲ្យយើងជ្រះថ្លាក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធហើយមានការចម្រើនសតបដ្ឋានវិបស្សនាដើម្បីកន្លងបងដំណើរទៅកណ្ដាបៃភូមិនឹងអញ្ចឹងបណ្ឌិតទាំងឡាយគូខ្លាចអញ្ចឹងមួយទៀតឈ្មោះថារោលវៈនរៈរោលវៈនេះស្រែកមានជារោលវៈឯនឹងមហារោលវៈយើងប្រែថាស្រែកតហូយំគឺប្រែតាមឈ្មោះវាប្រែតាមឈ្មោះហ្នឹងឯងរោរោវៈនេះប្រែថាសម្រែកស្រែកហ្នឹងបងស្រែកតហូយំយើងនៅជាមួយពូម្ដាយស្រែកពេលគេវាយស្រែកហៅណាគេខ្ញុំលុយនៅមួយពូម្ដាយស្រែកហៅណាគេស្រែកហៅពូម្ដាយជួយហៅម៉ែជួយហៅឪជួយយ៉ាងនៅរត់នេះហៅណាគេនេះហៅណាជួយអត់ដឹងហៅពីណាទេពីណាកាយគេហៅប៉ុណ្្នឹងចាប់ព្រោះរស់អពីរស់អពីលអាកម្រើកថាបុណ្យមួយម៉ាត់អត់មានទៀតទេយើងកម្លាយមើលមកអត់មានទេយើងកម្លាយណាអត់មានទេណាព្រោះពេលថាបុណ្យមួយម៉ាត់អត់មានទៀតណាស្រែកគឺស្រែកយំហ្មងស្រែកបុណ្យអត់ទេគឺស្រែកងាងហ្មងគឺយំហ្មងស្រែកគេងាប់ហ្នឹងចិត្តរងហ្នឹងហើយស្រែកមែនតើហ្មងគឺវាកម្មវាឲ្យស្រែកចឹងតែម្ដងបាទអញ្ចឹងដល់ពេលយើងមានមានជាកុសលវិបាកកើតពេលខ្លះពេលពុទ្ធព្រះអង្គត្រាស់ដឹងចឹងទៅដូចជាមុខលៀននោះនិមន្តទៅបន្តិចហ្នឹងបាទគ្នាបានពេលសុខបន្តិចហ្នឹងអញ្ចឹងបាទសុខបន្តិចហ្នឹងឯងបាទបានមុខលៀនទៅសប្បាយចិត្តដែរបាទអំណាចនៃបុណ្យរបស់លោកពលឺភាពនៃការតិចចេញពីប្រកាយរបស់លោកហ្នឹងឯងញ៉ាំងភ្លើងញ៉ាំងអីនឹងឲ្យតិចបានកម្លាំងលោកខ្លាំងបាទបើលោកឧស្សាហ៍មិនចោះទៅសត្វរក់សុបាយចិត្តទេខ្ញុំ
លិករបស់បានឃើញខ្លះអញ្ចឹងអីយ៉ាងចំណាចក្រុងចុះយើងមើលបាទមុខកលៀនមានទៅរាល់ថ្ងៃណាមិនអញ្ចឹងឯងពេលខ្ញុំថាទៅហ្នឹងហើយឥឡូវបានណាចោះទៅទៀតប៉ិនបើចាស់ទ្រូលើកមកមិញពីកាច់ឆ្មាកណ្ណាឃើញតាំងចាស់ទ្រូដូចសាហាវខ្លាំងណាហ្នឹងមើលទៅអាត្មាមើលទៅគឺតិចដើមទ្រូងមើលទៅតិចមើលគេកាប់ឆ្មាតិចដើមទ្រូងមកឆាយហ៊ានណាហើយមនុស្សស្រីទៀតចឹងមនុស្សស្រីសាហាវណាប្រុសមានសាហាវដល់ស្រីទេស្រីចាស់ទ្រូហ្នឹងដូចដូចស្រីចឹងឯងតែគេឃើញមុខផងនឹងកណាអត់ឃើញអាត្មាលឺសំឡេងអាត្មាឃើញជាចានដល់ចានគឺស្រីស្រីបើដូចច្រើនសាហាវណាសម្រាប់សាហាវណាបងដល់អាត្មាមើលនៅណានៅភ្នំពេញហ្នឹងបងតាមកហឹកមុនហ្នឹងញោមមែនទេណែងឯងហៅមនុស្សប្រុសទៅផ្ទះទៅមែនទេអាកអាកឲ្យដាក់ class C ក្នុងទូទឹកកសាហាវណាញោមស្រីដែរសាហាវហ្នឹងញោមមែនចឹងដល់កមែនតើទៅខ្លាំងហ្មងដូចអានឹងដូចដូចប្តីខ្លួនឯងឬក៏យ៉ាងម៉េចដែរនេះភ្លេចហ្នឹងដូចរឿងស្អីគេទៅនេះមានចាំទេញោមករណីហ្នឹងដូចប្រហែលឆ្នាំហ្នឹងណាត់ផ្សេងខ្លួនចាក់ខ្លួនហ្នឹងម្ចាស់ម្ដុលអូអូម្ចាស់ម្ដុលណាសាហាវណាដាក់ class C ទូតកធ្វើធម្មតាមនុស្សយើងសាហាវជាងនរៈទៀតហ្នឹងបើអញ្ចឹងអាចេតនានេះសម្លាប់ហ្នឹងបើនេះចេតនាចេតនាសម្លាប់នេះគ្រាន់តែគិតដើម្បីនឹងសម្លាប់វាសាងគេខ្ញុំវាសាងកម្មជារូបហើយខ្ញុំតើនេះកម្មជារូបនៅណាញោមញោមកម្លាយកម្មជារូបនៅណាចេតនាគិតដើម្បីនឹងសម្លាប់បៀតបៀនប៉ុណ្ណឹងនេះមានកម្មជារូបហើយបាត់កម្មជារូបនៅណាមែនទេធ្វើទរណកម្មមែនធ្វើទរណកម្មមិនធ្វើទរណកម្មកម្មជារូបតែម្ដងតន្ទិនមកនិយាយហ្នឹងញោមធ្វើទរណកម្មគឺទរណកម្មកម្មជារូបរូបដែលវាកើតឡើងពីកម្មដែលសត្វនរៈនឹងឯងបែកក្បាលលាន់លុផោះផោះនឹងបាទភ្នំវាកាត់កាត់គ្នាអញ្ចឹងទៅបាទដូចជារឿងតាក់ទងមួយនឹមរាជដែលលោកទៅទៅទស្សនាមើលដំណើរនៅក្នុងអបាយភូមិនឹងបើលោកឃើញអញ្ចឹងចេតនាគិតតាំងចិត្តដើម្បីនឹងសម្លាប់តាំងចិត្តដើម្បីនឹងសម្លាប់សម្លាប់ចឹងទៅបើវាកើតកម្មជ្ជរូបនេះវាកើតកម្មជ្ជរូបហើយបាទកម្មជ្ជរូបហ្នឹងគឺវាកើតហើយវាត្រូវទទួលអីគេទទួលអីគេគឺត្រូវញ៉ាំងកម្មជ្ជរូបនេះឲ្យស្រេចស្រេចមែនតើស្រេចដោយអំណាចនៃទុក្ខវេទនាណាស្រេចទៅហូយំអញ្ចឹងអាស្រេចទៅហូយំហ្នឹងមែនតើវាកើតពីចិត្តអាស្រេចហ្នឹងអាសំឡេងហ្នឹងក៏ប៉ុន្តែវាត្រូវតាកតោមួយកម្មជ្ជរូបស្រែកណាហើយក៏ត្រូវអីគេត្រូវគេវាយត្រូវគេធ្វើបាបហ្នឹងហើយអាហ្នឹងឯងគឺអត់មានវាយអីទេគឺជាផលនៃចេតនាគិតដើម្បីនឹងសម្លាប់ហ្នឹងឯងជាផលរូបនេះវាកើតឡើងពីកម្មសុទ្ធតែម្ដងកម្មជ្ជរូបហ្នឹងហ្នឹងអញ្ចឹងអញ្ចឹងមកពាក្យថាមហារវង្សរវន្តិអេថាតិរោរវោប្រែថាសត្វនរៈទាំងឡាយរមែងស្រែកត្រហូយំឮខ្លាំងក្នុងនរៈណាប្រហែលនោះឈ្មោះថា
រវៈប្រែថាសត្វទាំងឡាយរមែងកើតក្នុងនរៈរមែងស្រែកត្រហូយំដោយសំឡេងខ្លាំងជានិច្ចប្រហែលនោះឈ្មោះថាមហារោរវៈស្រែកដូចជានៅប្រទេសណាទេកាលនោះលឺសំឡេងសម្រែកចេញមកពីផែនដីមកខ្ញុំមានអាទ្វារមួយហ្នឹងគឺដូចស្រែកចេញមកតែមកខ្ញុំមានណាដឹងព័ត៌មានហ្នឹងទេចេញខ្ញុំនៅប្រទេសណាប្រទេសរុស្ស៊ីប្រទេសរុស្ស៊ីប្រទេសណានេះប៉ុននៅរុស្ស៊ីហ្នឹងក្រៅអត់ដឹងផងខ្ញុំសានដឹងទៀតខ្ញុំសាននៅប្រទេសណានៅរុស្ស៊ីគាត់ថានៅរុស្ស៊ីណែនៅរុស្ស៊ីមែនហ្នឹងឯងចឹងទៅលូស្រែកចឹងដូចមហារោលវៈយ៉ាងស្រែកលូខ្លាំងអាស្រែកគេធ្វើទរណកម្មចេញមកពីក្រោមហ្មងបងចេញមកដល់ពេលចឹងទៅកន្លែងហ្នឹងគឺគេត្រូវគេបတ်ហ្មងគេបတ်អីក៏ឲ្យទៅទៀតឯកន្លែងហ្នឹងគេដាក់កន្លែងថាកន្លែងព្រឺព្រួយគេបတ်កន្លែងហ្នឹងឯងបងបတ်គេអត់ឲ្យណែគេអត់ឲ្យជីកស្រាវជ្រាវរកបន្តទៀតទេគេដាក់ឧបករណ៍មួយព្រោះគេជីកឲ្យគេដាក់ឧបករណ៍ទៅក្រោមទៅអាឧបករណ៍វាស្រូបវាចាប់បានសម្លេងស្រែកគេធ្វើទរណកម្មអញ្ចឹងបានពួកនោះវាខ្លាចថាអូនរកមានប្រកាសមែនតើពួកនោះវាស្រាវជ្រាវទៅវាដឹងអញ្ចឹងមែនមានខ្ញុំអីញាតិខ្ញុំទេអត់សូវដឹងព័ត៌មានទៅជាអាត្មាខ្ញុំសានដឹងច្រើនណាស់នេះខ្ញុំនេះនិយាយរឿងជាក់ស្ដែងរបស់ស្ដាប់ព្រោះហ៎តែគាត់នឹងស្ដាប់ទៅវាស្លងចិត្តទៅវាគិតវែងខ្ញុំលងលួចពេកខ្ញុំចាក់ជ្រើដល់ពេលអញ្ចឹងទៅបានអាត្មាចង់និយាយឲ្យខ្ញុំស្ដាប់ឲ្យកើតនៅហេតុរេនឹងអតបៈខ្លាចអំពើបាបអកុសលបាទអញ្ចឹងគេរៀនបោឆេត5ហ្នឹងគេរៀនអញ្ចឹងអាភូមិចតកៈហ្នឹងគេរៀនអញ្ចឹងចាប់ភូមិចតកៈគេរៀនកម្មចតកៈចប់កម្មចតកៈគេរៀនពីមរណចតុកៈមេរៀនហ្នឹងការអាត្មាបរៀនក្រុមញោមគៀងញោមនារីញោមផានីគ្មានតែស្លុតអីទេស្ដាយកិលកិលរហូតបាទអញ្ចឹងខ្ញុំសើចណាចេញចាប់គ្រូយុគមិញកណាមើលគេធ្វើទរណកម្មស្ត្រីម្នាក់ដែលទុកកូនចោលហ្នឹងចាប់គ្រូឲ្យគេដាក់ទោសហាជីវិតទៅអញ្ចឹងករណីហ្នឹងណាចាប់គ្រូឲ្យគេចងកណាថាដោយសារតាវិបាកកម្មឲ្យផលបច្ចុប្បន្នអញ្ចឹងឲ្យគាត់ភ័យកណាមើលហ្មងមើលនឹងការភ័យខ្លាចរបស់សត្វលោកខ្លាចងាប់តែអត់ខ្លាចពីកម្មដែលខ្លួនធ្វើទេតែខ្លាចងាប់ចឹងគាត់យំហើយគាត់តក់ស្លុតនឹងគេចងដៃចងជើងទៅដឹងតាខ្លួនងប់ឬនឹងអត់ស្ពត់ទេខ្ញុំឃើញហើយមិនមែនរឿងហ្នឹងទេរឿងស្រីគេចងដៃចងជើងរឿងផ្សេងទេប៉ុន្តែវាអត់ស្ពត់វាមិនអត់ស្ពត់ទេប៉ុន្តែសកម្មភាពនៃការតក់ស្លុតអ៊ីមើលនៃការតក់ស្លុតនឹងសេចក្តីស្លាប់ហើយនៅរួចដែលឃើញគ្រឿងប្រហារចូលមកខ្ញុំនិយាយចឹងហើយយើងប្រៀបចូលនឹងធម៌វិញធម៌ដែលយើងគិតថានៅរួចយើងអត់ឃើញទេប៉ុន្តែទោះបច្ចុប្បន្នដែលគេធ្វើទរណកម្មវាមានពិតចឹងផលវាឲ្យនៅពេលបច្ចុប្បន្នយើងមើលឃើញបានវាតក់ស្លុតនឹងនឹងកម្មមិនទេអាគេចងវានោះមិនមែនរឿងម៉ែដាក់កូនចោលឲ្យស្លាប់នោះទេមិនទេចឹងហើយចាអឺផ្សេងទេវាចុះដបគេចុះចឹងប៉ុន្តែគេស្រាវជ្រាវទៅមិនមែនអឺផ្សេងនេះទេអ្ហ៎ពេលទៅផ្សេងចឹងមិនមែនគេមើលដាក់ចឹងផ្សេងគ្នារឿងទីផ្សេងគ្នាអត់អីតាមម៉ោងដែរចឹងនៅថ្ងៃមានគណៈស្រាវជ្រាវទៅគេដឹងទៅវាតក់ស្លុតវាលែងស្រាវជ្រាវទៀតទៅបាទប្រទេសនឹងមួយទៀតឈ្មោះថាសានក៏ថានៅរុស្ស៊ីក៏ណាដឹងសោះព័ត៌មានហ្នឹងគួរជឿមែនតើទៅពេលអញ្ចឹងព័ត៌មានយូរហើយក៏វាប្រហែលឆ្នាំថ្មធ្លាប់យកទេសនាឲ្យខ្ញុំស្ដាប់គាត់ឮអញ្ចឹងគាត់កាន់តែដឹងពីបាបកម្មហ្នឹងតែខ្លាំងទៅបាទចឹងយើងរៀននេះយើងរៀនដើម្បីកើតនៅហេរិអតបៈបើយើងរៀននឹងបាទចង់ឲ្យខ្ញុំកើតហេរិអតបៈខ្មាស់បាបខ្លាចបាបហ្នឹងហើយខ្មាស់ស្រាប់ហើយអ្នករៀនធំកូនសោះកាលណាយើងមានអានេះ
hệ đây đừng ở tập bạn đấy khai báp chẳng ai dừng khai báp tọt slot chung môi đừng ở bự báp này cứ bạn này thà cà dừa thua chi vì sáng nữa tập than tập than mấy miền sát miền bục quan thế nào bảo để tham bây giờ vì gần đây mấy này ở miền sát ở miền bục quan nào thế ăn rọ thì tuần đấy nhóc nhìn nhóm tuần tuần hoài vậy ở miền sát ở miền bục quan nào thế ăn rọ thì bây giờ cứ thấy dương thế ăn rọ à nên cứ khai được rọ tuần hoài vậy bây giờ cứ thấy dương khai được rọ nước mò pì ấy mò bây giờ mò pì sky giật tịch thế sky giật tịch thế sum qua tham miên dương sum qua tham miên khuôn ai khuôn tra ban kịp phơi tuần nạc cam cho bao giờ tập than cho tới anh ta thua miên sát miên bục quan phải không miên chăng nhỉ miên sát miên bục quan phải không ta là ná nè trai tự tu tuần nạc cam ót miên chăng à cá na đại dương bên tọt slot chụp mui nâng đầm na tự can nạp bài phú đau bị cha là ná thua giang đôi chân nâng cứ chìm hà của sờ hà của sờ đừng ấy đấy chỉ cá mình ao sát từ căn ở bài phù bản phơi chuyện này cả các bệ sanh thi chiêm mà nốt đưa cái chi tiết ra chẳng sự tập bát thá chui bàn nhớ tập bát thá nè lo chẳng bát mao sao bình doanh nhóm sập rồi ngay nè khua nó chui á bảo chui khăng mình tên mỏng bảo từ thà mà rồi phe rồi mỏng bảo chui nó cứ này thà mình nốt dương đây từ căn ở bài phù mô bị khai ngọc khai kịch phơi tự đoạn cam che kịch phơi tự đoạn cam cho đập tay mua miên sát miên bục quá miên ấy miên tại nứt miên sát miên bục quá bị cha na sập hiu vậy thua mà hai của sao cả lắm đây đây là ti chi đây tu là ti chi chuyện là cả cam cam nó mới bị sanh thí chỉ một lúc đưa cái chi tiêu bả đà chẳng thua nó dừng riêng ở bỏ riêng thua một phút đi này tại riêng riêng ở chục ba thay khai chỉ cần ai dừng riêng ở chục ba riêng này phong sầm đai một tí thua nó mới từ căn ở bài phù phong có sầm đai một tí thua đai bên từ căn ở bài phù hốt đó phong sầm đai chỗ đó sẽ tập than này tiền này bài để lẹ luôn trên trả tục bị chán chẳng dừng sắp tập than vô tràn chẳng lo hai bảo sát thực chẳng tham miên tập năng thấy bảo người này bàn bạn buồn chẳng sao sao buồn tiếp dừng sắc xa nó bị được tập to mình ấy xua đấy nhá nó ruột nắng phơng được say phơng chỗ tao tam thuê của buồn món ạ ập ở chất đầu nè này thu mẹ rô là vẹn nữa bỏ thu mẹ rô là vẹn nữa bỏ rư thà chỗ lạ rô là vẹn cảm nó nhóm chê tà nà này là thầm bây giờ mình chê tà nà này chê tà nà này vì xâm đánh ban tràn rương á bỏ chê tà nà này chê tà nà xâm đánh ban tràn rương intention chăng nhỉ? Nơi rọt này. Chắc trụ cho ở nơi khung cảnh nam ngày muốn xua pi mà cha tập thể ông chắc trụ ấp bay vô tiêm và thẹt đầu ở ấp bay vô phù mỏ chắc trụ anh ấy tiêm đa phần chắc trụ ở cái này nó tròn tại ca cất ở toàn ban thưa ấy nó anh ấy ai thẹt đầu bay vô phù ban ấy tròn tại trong cả cất mình đi nó mày chắc trụ đôi riêng đôi ta cần đào tiền đó ngon lành lắm cần đào tiền mới luôn anh đào tiền quạt toàn ban thưa ấy thằng quan là ca cật mà cha tập thể riêng đuổi ta nhỉ anh em nói chơi đi mà anh em kia thì bờ nằm đây giật cắn
ដឹងតែសម្លាប់ហើយតាមវាចូលនៅនរយកម្មហើយដកឲ្យមជ្ឈត្តភិនេះឯណាខ្ញុំគៀងខ្ញុំគៀងបកស្រាយវិញបាទចូលទៅដែរខ្ញុំណាបកស្រាយបានខ្ញុំមកបកស្រាយតិចមែនណាខ្ញុំគណៈថ្វាយគុំលោកជើងគ្រូណាអត់សូវនេះបងទៀតអត់សូវច្បាស់ផ្លេចអស់បាត់ហើយគេមិនយល់ច្បាស់ម្ដងតែព្រោះមកដូចផ្លេចអូនកម្លាយគេមិនអត់បានស្ដាប់អត់បានចូលយីណាការយល់ខុសនោះវាអស់ហើយនឹងឯងការមជ្ឈតិធិវាយល់ខុសនឹងបច្ចកម្មបត់នោះវានៃតមជ្ឈតិធិ3អើវាចូលដាច់កម្មបត់នេះនឹងហ្នឹងហើយនៅក្នុងវានៅក្នុងអានោះមនុស្សវាអត់បានតរប្រត់ទេគ្រាន់តែគ្រាន់តែវាភ្នឹកក្នុងការគិតមកជាមជ្ឈត្តធិមិនជឿហើយអាការអាចឲ្យដាច់កម្មបត្តិបានដល់តែគាត់នឹងជឿជឿសុខដកលែងចេញមករួចមកអានឹងអានឹងបានកំណត់ថាវាដាច់កម្មបត្តិខ្លែងហ្នឹងយកអ្នកអ្នកកាន់តិថិ3ហ្នឹងដូចរៀងនាមមកអីគេគូស្អីទេឈ្មោះបាក់ហៅចង្អែព្រាម3នតិកតិថិ3នេះវានតិកតិថិហើយនឹងអហេតុកតិថិហើយនឹងកិយតិថិនោះប្រជាតិថិធំធំណាដែលអញ្ចឹងតើតាតិថិ3នេះមិនដាច់កម្មបត្តិប្រជាតិថិតើតាតិថិ3នេះមិនដាច់កម្មបត្តិបើដោយជាយើងប្រកាន់ថាខ្លួនមានតិទ្ធិរបៀបហ្នឹងគឺអត់ដាច់កម្មបត្តិទេតើនេះដែលយើងសង្កល់ថាខ្លួនខ្ញុំមានរូបខ្ញុំមានវេទនាអីចឹងអាតិទ្ធិរបៀបហ្នឹងអត់ដាច់កម្មបត្តិទេបងតើនេះតែទឹកយើងអាចដាច់កម្មវណ្ណជឿសុខផៃដកអត់បានទេចង់និយាយថាវណ្ណជឿប៉ុណ្ណឹងមានអាកម្មតិធិបែបហ្នឹងហើយសុខទុកដូចជាសុខហើយគេមកបញ្យលប្រាប់គេមកបញ្យលប្រាប់អត់ស្ដាប់តាមគេបញ្យលហេតុផលមកអត់ជឿតាមគេអាហ្នឹងហើយគេឲ្យឈ្មោះថាដាច់កម្មបត្តិដែរនាំទៅអបាយភូមិបានហ្នឹងណាឈ្មោះថាតិធិចេះចុះបើការគិតនោះវាគិតរហូតដល់ហេតុផលអត់ជឿបុណ្យបាបឧទាហរណ៍ថាសម្រាប់សត្វបានបុណ្យដល់ពេលជឿច្បាស់ហ្មងសម្រាប់សត្វបានបនជឿអញ្ចឹងហ្មងបងតែមកជឿថាសម្រាប់សត្វបានបនបើសិនតែគេមកបញ្យលប្រាប់ហើយលះបងចេញអានឹងអត់អីទេតែគេថាសម្រាប់សត្វបានបនគេបញ្យលប្រាប់យ៉ាងណាក៏អត់លះបងការយល់របស់ខ្លួនទេអានឹងគឺដាច់កម្មបត្តិវាចូលក្នុងទិដ្ឋិទាំង3ហ្នឹងវាចូលក្នុងនតកទិដ្ឋិប៉ុណ្ណឹងបាទតែឡៃនេះបើយើងក៏យល់ថាតើការគិតបែបហ្នឹងឯងវាមិនដែលអត់ធ្វើដោយកាយវាចាឯងមែនទេចាស់គ្រូតើគិតបែបហ្នឹងគឺគាត់ជឿសុខដកលែងចាញ់ហើយបើនិយាយថាអាការធ្វើរបស់គាត់ហ្នឹងគឺគាត់យល់តាមអតិភិរបស់គាត់ហ្នឹងវាអាចធ្វើឲ្យបើអត់គិតថាជឿចិត្តមុខចិត្តកាយគាត់អាចសម្លាប់សត្វសម្លាប់អីដោយអត់មានញើទេអាហ្នឹងប៉ុន្តែនេះក្នុងការគិតរបស់គាត់ទេចឹងយល់ហើយខ្ញុំណាបងហ្នឹងហើយមានអីទៀតទេបងចាស់គ្រូឃើញកន្លែងទឹកថេដែលទៅអបាយភូមិបាននោះមិញថាមានតែ3បាទតែកណ្ដាលមើលឃើញក្នុងសភុមានទឹកថេដល់5មកច្រើនណាស់អីគេខ្លះឧឆេតតតិសសតតតិនតកតតិអហេតកតតិអរិយតតិសតចូលទៅពួកនរោបាន
ពួកអាមនុស្សមហាខ្ញុំអានេះគេនិយាយរឿងទិដ្ឋិដែលដាច់កម្មបត្តិទៅខ្ញុំចុះ5ដល់ហ្នឹងទេវាដាច់អីបានវាទៅហ្នឹងបានវាទៅដនរកបានហ្នឹងគេនិយាយអំពីមើលនៅហូបដាក់3នោះដឹងតែទៀងហ្មងអីដូចដូចដឹងចាក់ចាក់ពូស៊ូលោកមុនវាដឹងតែទៀងទៅហ្មងឲ្យតែគ្រប់អង្គរបស់កម្មបត្តិហ្នឹងអញ្ចឹងតែសុខហើយហ្នឹងមានអា3ហ្នឹងវាធ្ងន់ណាស់វាទៀងនឹងទៅហ្មងវាជាអាហ្នឹងគេចាក់ចូលនៅក្នុងគ្រប់កម្មហ្មងវាទៀងបាននេះតែអាកម្មហ្នឹងវាទៀងនឹងទៅហ្មងណាដូចជាតែហ្នឹងយើងលើកនៅក្នុងនិកាយតមជ្ឈតទេហើយនឹងអនន្តរិយកម្ម5ហ្នឹងបានន័យថា2ហ្នឹងណាវាទៀងហ្មងបានន័យថាវាទៀងអញ្ចឹងអ្វីដែលខ្ញុំឆ្ងល់គាត់តែជឿសុខសោះអត់បានធ្វើអីហងចុះអាជឿហ្នឹងមិនចេតនាឯងអាជឿហ្នឹងមិនចេតនាចេតនាគេថាគាត់ថាថ្ងៃចាក់គូចាក់គ្រូបុយលមិញហ្នឹងចេតនាគ្រាន់តែអានោះគាត់តែចេតនាសម្រាប់ផងបានន័យថាអកម្មជ្ជរូបនោះវាផលិតហើយបាត់ហ្នឹងបានតែជឿអត់បានធ្វើអីហ្នឹងអាហ្នឹងវាដូចចេតនាហ្នឹងចេតនាជាតួកម្មដូចនេះជឿមិនទាន់បានធ្វើអីប៉ុន្តែឲ្យវាជឿខ្លះវាមិនទាន់ដាច់កម្មបត្តិទេដូចយើងជឿលើអីផ្សេងយើងជឿរឿងពុទេវតាជឿលើព្រះនេះព្រះនោះអីចឹងខ្ញុំថាជឿរបៀបហ្នឹងវាអត់ទាន់ដាច់កម្មបត្តិទេនឹងចាស់ខ្ញុំបាទ